ៀបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំយកមុខម្ហូបមកធ្វើគឺឆាមីសួរនេះបងប្អូនហើយនេះដាក់ខ្លាញ់បងប្អូនខ្លាញ់ហើយដាក់ខ្ទឹមឆាមីសួរជាមួយសាច់ជ្រូកមានពកាឆ្លៃក៏មកមកហើយយើងដាក់សាច់ហើយសាច់ជ្រូកសាច់ជ្រូកបាទនេះយើងចាក់សាច់ជ្រូកបងប្អូននេះចាក់សាច់ជ្រូកលេងសាច់ជាមួយស្ទឹមនិងខ្លាញ់មកហើយយើងចាក់ទឹកត្រីបាទបងប្អូនហើយដាក់ស្ករមកស្លាបព្រាហើយប៊ីចេងមកស្លាបព្រាមកមានផ្កាហើយវាទៅមិនទាន់ដាក់ទេបងប្អូនមួយសំបកទៀតនឹងដាក់ផ្កាហើយនឹងវាទៅអូនមួយឆ្ងាញ់អូនមួយប្រម៉ងមិនបងប្អូនផ្កាយីហឺយើងត្រឡប់ចូលគ្នាមកមីកាក់មីសួរចោមកនេះមីសួរបងប្អូនហើយតាមកហូបឆាមីសួរជាមួយសាច់ជ្រូកមានយាហឺមានគៀលាចោគ្នាបងប្អូននេះមកហូបហើយយើងធ្វើផ្ទាល់ដៃថាម្ហូបចាំគ្រួសារអ
សូមថ្លែងអំណរគុណចំពោះពុកម៉ែបងប្អូនដែលបានចាត់ចែងខ្សែវីដេអូយើងខ្ញុំសូមជូនពរដល់បងប្អូនពុកម៉ែទាំងអស់ឲ្យបានជួបតែប្រទះតែសេចក្តីសុខសេចក្តីចម្រើនសូមឲ្យជៀសផុតពីជំងឺដង្កាត់ផ្សេងៗសូមអរគុណនិងអរព្រះគុណ